លោកអ្នកនាងជាទីមេត្រីប្រជាពលរដ្ឋរស់នៅស្រុកពញាក្រែកខេត្តកំពង់ចាមដែលបានចេញទៅធ្វើចំការនៅស្រុកស្នួលខេត្តក្រចេះត្រូវបានអាជ្ញាធរចាប់ខ្លួនដោយចោទពីបទកាន់កាប់ទន្ទ្រានដីតំបន់អភិរក្សបរិស្ថានសាច់ញាតិជនរងគ្រោះម្នាក់បញ្ជាក់ថាការចាប់ខ្លួននេះគឺជារឿងមិនត្រូវនោះទេពីព្រោះប្អូនលោកមិនបានកាប់ទន្ទ្រានដីតំបន់បរិស្ថានឡើយគឺទិញដីនោះតពីគេដែលបានធ្វើចំការរួចជាស្រេចទៅហើយអាជ្ញាធរឃុំបញ្ជាក់ថាដីតំបន់អភិរក្សបរិស្ថានគឺមានតែឈ្មោះប៉ុណ្ណោះចំណែកព្រៃអភិរក្សវិញត្រូវបានប្រជាពលរដ្ឋនាំគ្នាកាប់រិចរិលអស់ទៅហើយលោកសោតសុខប្រាថ្នារាយការណ៍ព័ត៌មាននេះប្រជាពលរដ្ឋនៅខេត្តកំពង់ចាម3នាក់ដែលបានទៅធ្វើចំការនៅស្រុកស្នួរខេត្តក្រចេះត្រូវបានអាជ្ញាធរផ្នែកបរិស្ថានចាប់ខ្លួនដោយចោទថាកំពុងតែមានសកម្មភាពខុសច្បាប់ដោយគ្រប់គ្រងទៅលើដីអភិរក្សបរិស្ថានបងថ្លៃរបស់ប្រជាពលរដ្ឋត្រូវបានគេចាប់ខ្លួនម្នាក់លោកវុជត្រីបានឲ្យដឹងថាប្អូនថ្លៃលោកឈ្មោះគឹមសវណ្ណរស់នៅឃុំក្រែកស្រុកពញាក្រែកខេត្តកំពង់ចាមបានទៅទិញដីចំការស្រាប់ពីប្រជាពលរដ្ឋនៅឃុំខ្សឹមស្រុកស្នួលខេត្តក្រចេះធ្វើបានរយៈពេល1ឆ្នាំមកហើយដោយមិនមានបញ្ហាអ្វីកើតឡើងនោះទេហើយប្អូនរបស់លោកក៏មិនបានដឹងថាដីនោះជាតំបន់អភិរក្សបរិស្ថាននោះដែរលោកបន្តថាដីដែលប្អូនលោកនិងប្រជាពលរដ្ឋផ្សេងទៀតដាំដំណាំពិសេសដំឡូងនោះគឺមានតិចតួចប៉ុណ្ណោះហើយនៅព្រឹកថ្ងៃទី9មីនាលោកទទួលដំណឹងពីអ្នកធ្វើចំការក្បែរប្អូនថ្លៃលោកប្រាប់ថាប្អូនរបស់លោកត្រូវបានអាជ្ញាធរផ្នែកបរិស្ថានចាប់ខ្លួនដែលលោកហៅការចាប់ខ្លួននោះថាគឺជារឿងអយុត្តិធម៌ដីហាមផាត់ហើយបងដីខាងសហគមន៍វិញដីនឹងប៉ុណ្ណោះមានគណៈមកប្រាប់ថាដីហាមផាត់ទេប៉ុន្តែយើងពេញពីគេដែរក៏គេដែរថាតិចតួចភូមិមកតតគ្នាមកលោកបន្តថានទៀតថាប្អូនរបស់លោកមិនទាន់នឹងប្រមូលផលដំឡូងរួចរាល់ផងស្រាប់តែត្រូវបានគេចាប់ខ្លួនបញ្ជូនទៅ PM ខេត្តក្រចេះដើម្បីសាកសួរព័ត៌មានជុំវិញបញ្ហានេះជំទប់ទី2ឃុំខ្សឹមលោកសឹមជីមានប្រសាសន៍ថាការចោះចាប់ខ្លួនគឺជាសមត្ថកិច្ចរបស់មន្ត្រីបរិស្ថានដោយអះអាងថាប្រជាពលរដ្ឋទាំងនោះកាន់កាប់និងរុករានដីព្រៃបរិស្ថានដោយមិនបានប្រាប់អាជ្ញាធរឃុំនោះទេលោកបន្តថាតំបន់នោះមានតែឈ្មោះថាជាតំបន់អភិរក្សព្រៃបរិស្ថានសម្រាប់ជាជំរកសត្វប៉ុន្តែមិនមានព្រៃនោះទេពីព្រោះប្រជាពលរដ្ឋបានកាប់រុករានអស់ជាច្រើនឆ្នាំមកហើយដែលមានតែព្រៃនៅក្បាលចំការតែប៉ុណ្ណោះចំណែករឿងចាប់ខ្លួនប្រជាពលរដ្ឋលោកយល់ថាគឺជារឿងមិនត្រឹមត្រូវនោះឡើយយើងនិយាយទៅព្រោះការបង្កើតខាងបរិស្ថានសហគមន៍ហ្នឹងដើម្បីការពារព្រៃប៉ុន្តែការខកខានកន្លងមកពួកបណ្ដាយកលុយយកកាក់គេណាអញ្ចឹងជាជនជាកាប់កាប់ទៅដល់ឥឡូវហ្នឹងណាស់វាអត់លុយអត់កាក់វាចេះតែចាំប៉ុន្តែខ្ញុំមើលទៅវាគ្មានអីអស់ចាថាព្រៃបរិស្ថានព្រៃការពារទៀតវាអត់មានវាអស់រហើយលោកបន្តទៀតថាបញ្ហានេះក៏មានប្រជាពលរដ្ឋដែលចំណាក់ស្រុកភិជាច្រើនមកទិញដីយ៉ាងអនាធិបតេយ្យនឹងដោយលុយលាក់ហើយប៉ះចំដីតំបន់អភិរក្សទើបធ្វើឲ្យបញ្ហាចោតឡើងប៉ុន្តែប្រសិនបើតំបន់អភិរក្សមានតែឈ្មោះទៅហើយក៏បីធ្វើសម្បទានឲ្យប្រជាពលរដ្ឋដែលមិនមានដីធ្លីនោះក៏ជារឿងល្អដែរអភិបាលស្រុកស្នួលលោកកុងកំនីបានមានប្រសាសន៍នៅថ្ងៃ9មីនាថាការចាប់ខ្លួននោះគឺដោយសារតែប្រជាពលរដ្ឋទាំងនោះមិនបានគោរពទៅតាមនីតិវិធីច្បាប់ហើយអាជ្ញាធរបានណែនាំជាច្រើនលើកច្រើនសារមកហើយមុននឹងឈានទៅដល់ការអនុវត្តច្បាប់លោកបន្តថាប្រជាពលរដ្ឋចំណាក់ស្រុកភិជាច្រើនគឺខ្លាចទៅជាជនរងគ្រោះនៅពេលដែលពួកគាត់ទទួលទិញដីដែលមិនបានជម្រាបអាជ្ញាធរឲ្យបានដឹងនោះពេលខ្លះអ្នកដែលកាប់រុករៀនហ្នឹងគាត់ដឹងគាត់លុបទៅបាទគាត់ឈប់ទៅចឹងគាត់លក់ហើយគាត់លក់ហ្នឹងគាត់មិនមែនឲ្យអាជ្ញាធរឃុំអាជ្ញាធរចូលភូមិឲ្យដឹងទេគឺគាត់ទិញដូរគ្នាគាត់សាស្ងាត់ទៅណាអាហ្នឹងមិនមែនជាផ្លូវច្បាប់ទេអញ្ចឹងវាជាការខុសច្បាប់មួយលោកបន្តថែមទៀតថាប្រសិនបើអាជ្ញាធរមិនអនុវត្តច្បាប់នៅក្នុងការដាក់ទោសទណ្ឌដល់ជនណាដែលបានរុករានដីដោយខុសច្បាប់នោះទេនោះប្រជាពលរដ្ឋនឹងមិនខ្លាចរអាឡើយប៉ុន្តែយ៉ាងណាក៏ដោយលោកបញ្ជាក់ថាក្នុងនាមអាជ្ញាធរនៅតែខិតខំអប់រំប្រជាពលរដ្ឋឲ្យយល់ដឹងនិងខិតខំអនុវត្តច្បាប់ទាំងអស់គ្នាដើម្បីឲ្យតំបន់អភិរក្សទាំងនោះបានប្រសើរឡើង
ខ្ញុំសូមសុខប្រាថ្នាវិទ្យុអាស៊ីសេរីរាជធានីភ្នំពេញ។